ភាគនេះសូមឧបទិសដល់វិញ្ញាណក្ខន្ធអធិរាជសម្លេងទឹកសិនពីសមុទ្រដែលបានមុតជ្រៅទៅក្នុងដួងចិត្តមិត្តអ្នកស្ដាប់ជាង30ឆ្នាំមកហើយមានពេលនេះចាំពេលដែលមកផងមកដៃផងនោះយើងខ្ញុំក៏សូមឧទ្ទិសដល់វិញ្ញាណក្ខន្ធអ្នកជំរាបកំត្រីតនិងអស់លោកអ្វីនៃគុណបាត់ជំរាបសម័យទាំងអស់ដែលបានលាចាកលោកនេះទៅសូមឲ្យព្រលឹងរបស់លោកទាំងអស់បានដល់ឋានបរមសុខកុំបីមានមងឡើយសូមនឹងមានតាមតំបន់បងស្ទឹងសង្ការក្រុងបាត់ដំបងបានចង់យកទៅវិញមិនតិចទៀតឲ្យចាស់ជាទំនុកទុកពីអនុស្សាវរីយ៍ប្រចាំជីវិតហើយទីនេះដែរជាទីឋានបានផ្ដល់កំណើតដល់កវីទេពមួយអង្គគឺទេពអង្គគង់មុនឈឿនស្ទើរតែគ្រប់ទំនុកនិពន្ធរបស់លោកថៃបានប្រឌិតរឿងរ៉ាវជីវិតដែលជាប់ជំពាក់នឹងភូមិកំណើតសំណប់ចិត្តរបស់លោកជានិច្ចមិនតែប៉ុណ្ណោះលោកបានចាត់ទុកថាទឹកស្ទឹងសង្កែគឺជាទឹកខ្មៅដែលជ្រលក់សរសេរមិនចេះអស់ហេតុនេះសមូហកម្មស្ទឹងសង្កែសូមប្រសិទ្ធនាមថ្មីមួយជូនលោកថាកវីម្ចាស់ស្ទឹងសង្កែគង់មុនឈឿនហើយមាន